កលន់មិនចាញ់ទេតែមិនទាន់ឈ្នះជើងក្រោយចាំយកជ័យជំនះវិញបកលន់ អ្វីដែលសំខាន់គឺធរវេលាគាត់ល្អល្អដូចគ្នាបាទអញ្ចឹងយើងឃើញហើយបាទការធ្វើការអ៊ំប៉ុណ្ណឹងនេះមិញមិញមានអាស្រីសមួយដាច់អឺណា បាទដាច់ បាទស្រីសគាត់រឿងអីមិនដាច់បើគាត់និយាយថា99.99បាទនៅសល់តែ1%ឯងហើយ1%ហ្នឹងមិនបានលោកលោកលោកមេឃុំបានទុក1%ហ្នឹង ដែក ហេតុអីមកទុក1%ហ្នឹងពងឆ្ងល់នេះចឹងអ្វីអ្វីវាអាចកើតមានឡើងតែពេលខ្លះក៏វាមិនចំដែលដែរបាទឥឡូវយើងរងចាំមើលគេក៏ហាត់យើងក៏ហាត់បាទគេមានចំណោះ75នាក់យើងក៏មានចំណោះ75នាក់បាទយើងមានគេថាអីសមរភូមិក្រោយឧបត្ថម្ភគេក៏មានដូចគ្នាបាទ បងប្អូនដែលអ៊ំឲ្យឡើងទៅលើបាទបងប្អូនបច្ចេកទេសខាងខាងលើអញ្ជើញទៅលើដើម្បីត្រៀមជើងទី2បដូរខ្សែទឹកអះទៅ បាទអរគុណណាស់ឥឡូវនេះបាទតោះគេហៅថាអ្នកចម្បាំងលើផ្ទៃទឹកសូមអញ្ជើញបាទតទៀតបាទ ទៅលើ តតាំងបន្តទៀតតោះយើងទៅបាទអរគុណណាស់សម្រាប់ការអ៊ំប៉ុណ្ណឹងយើងឃើញថាគូទូកងដែលជាទូកល្អឯករបស់យើងបានមក3គូនេះឃើញថាពុកម៉ែបងប្អូនរបស់យើងកំពុងតែគេថាបំវែគេហៅថាអារម្មណ៍បណ្ដែតទៅលើទូកខ្លីមកទូកវែងនេះកាន់តែស្រស់ស្អាតលោកគ្រូមើលនេះបាទនៅលើការផ្ដិតយករូបភាពបាទពីក្រុមការងាររបស់យើងឯនេះវិញ អូបាទឃើញ មែនទែន សរសើរខ្ញុំសរសើរកាមេរ៉ាមែនបានតែយករូបភាពគឺយកល្អមែនទែនពីចាប់ផ្ដើមចេញដំណើរ បាទ បាទគឺល្អមែនទែនចាប់ផ្ដើមអញ្ចឹងកាមេរ៉ាហ្នឹងគួរតែឲ្យរង្វាន់គាត់បាទឡើងរិញងាកហ្នឹងក៏បានដែរបាទ អូអស់តោះឥឡូវយើងរងចាំមើលណាបាទគូជាបន្តគូទី4ទូកវែងបាទ បាទគូទី19សម្រាប់ទូកវែង បាទម្ចាស់ផ្ទះម្ចាស់ផ្ទះមកហើយ អូម្ចាស់ផ្ទះ ពិជ័យកុមារតេជោសែនជ័យមកម្ចាស់ផ្ទះ អបអរសាទរ ឥឡូវសុំ ម្ចាស់ សុំសុំហ្វេនម្ចាស់ផ្ទះហូមួយមើល បាទ អូ ម្ចាស់ផ្ទះតាមដានពាក់ផ្លាកលេខ043ទឹកខាងក្នុងពិជ័យកុមារតេជោសែនជ័យបាទទុកអស័យខ្សាច់កដាលខ្សែទឹកខាងក្រៅពាក់ផ្លាកលេខ050រតនសង្គមពងពាយអណ្ដែតសែនជ័យពងពាយអណ្ដែតតែអណ្ដែតតាមឈ្មោះទេ បាទមកពីពីមចូលព្រៃវែងអូ មកពីព្រៃវែង ឥឡូវយើងមើលបាទសភ័ណភាពខុសគ្នាបាទលបឿនក៏ខុសគ្នាដែរឥឡូវនេះហើយទីទីកន្លែងក៏ខុសគ្នាដែរ បាទ ប៉ុន្តែឥឡូវមកអ៊ំបណ្ណាំងគ្នាមើលជាមួយគ្នាឥឡូវខ្សែទៅខាងក្រៅរតនៈសង្គមពងពីអណ្ដែតសែនជ័យឯកសន្តានពណ៌រៀងសបកពងមន់ណាចុងចវាស លឿងខ្ចី រំលិចល្អណាស់ រំលិចពណ៌គួរណាលបឿន ហើយពីជ័យក៏មកចូលសែនជ័យយើងនេះវិញ អណ្ដែត អូយដកតនឬមិនតនដកនេះកំពុងតែដកឯម្ដងហ្នឹង ពងពីអណ្ដែតថែមឡើង ថែមអើយ បាទជ័យ តនឬ ថែ មិន ម ត ឡើង នអើយបាទ យ៉ាងណាដែរ អត់ នៅសល់ ទេ 6បាទអូបាទចូលរួមសោកស្ដាយផងបាទអត់អីទេគាត់លើកចវានៅពេលនេះឃើញថាខ្សែទឹកខាងក្រៅគូទី19អំបាលមិញនេះគឺរតនសង្គមពងពាអណ្ដែតសែនជ័យដែលទទួលជ័យជំនះទៅលើម្ចាស់ផ្ទះ